Bah tous đây là tổngគ្នាសូមស្វាគមន៍មកកាន់ channel YouTube J'aime le partage channel YouTube J'aime le partage គឺមានគោលបំណងចែករំលែកចំណេះដឹងភាសាបារាំងទៅកាន់អ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីមួយទៀតដែលនិយាយអំពី le pronom démonstratif ដែលយើងហៅថាសព្វនាមចង្អុលយើងមានគុណនាមចង្អុលដែលមានដូចជា se set setter se អូខេហើយនៅពេលនេះគឺជា pronom démonstratif តោះនេះប្រហែលជារៀងថ្មីបន្តិចណាប៉ុន្តែមិនថ្មីទេសូមពិនិត្យមើលទាំងអស់គ្នាជាមួយខ្ញុំអញ្ចឹងបើសិនជាយើងនិយាយអំពី pronom démonstratif គឺយើងនឹកឃើញទៅដល់ពាក្យដែលយើងនិយមប្រើចំនួន4គឺ celui-ci celle មុននឹងខ្ញុំបញ្យល់ថា4នេះមានន័យយ៉ាងដូចម្ដេចខ្ញុំសូមបង្ហាញឧទាហរណ៍ជាមុនសិនសូមមើលឧទាហរណ៍Je voudrais essayer cette veste, s'il vous plaît. Je voudrais essayer cette veste, s'il vous plaît. Mais ta nhóm chọn lâu đó, chọn lâu áo mùi nó áo thôm mùi nó ok. Để dương hay ta thòm ở đá, để bây giờ dương tự tin sẽ bị bùng pét cứ dương chọn lâu. Việc thật lớn cứ xạ là bòn, tại vì trâu dùng mùi dương rồi có ổn á, mình đây bạn nào. Ok, laquelle, bắt đầu mấy cái số ta laquelle. Laquelle nó mình thấy mũi nà laquelle nó cứ bị chùm nuôi cái veste cứ là veste niềm phết sầy chẳng hay bạn cái số ta laquelle mình thấy áo nó áo veste nó mũi nà ok bắt đầu cái lời tóm thay là bleu ou la noire bỏ khiếu rồi có bỏ khmau Non, la verte, celle qui est en vitrine. Tôi nhớ, celle. Dễ khơi nhé, celle nó cứ celle này. Hai đứa bạn nhớ pra celle này. Nơi bên này cứ cái chẳng ol, nó tao nhớ, cái này dừng dây tha celle là cái này nó cứ bị chùm nu ai cái, bị chùm nu ai, cô là niệm chẳng ol bốc chùm môi nằng niệm nà mùi. Nơi khang lớn thì cứ kinh giấy rồi hai kinh giấy ta set the vesta mình này tha cái dòng quá lá cái dòng all tha áo thom mũi nè áo thom mũi nu ok set the vesta được chứ nè sao nó gọi lại nó cứ chia pronom démonstratif cái này dùng prao pronom démonstratif cứ bị chùm nu ấy adjective démonstratif bốc chùm môi nằng điểm nằng chẳng celle là cái này nó cứ bị chùm nu ai biết ta set the vesta chẳng bài sân thì dương tự xem á cứ việc bàn này thá set the vesta ok chẳng clear đi mình thá celle qui est en vitrine set the vest qui est en vitrine mình thá áo thom mùi nữa đai nơi nóng tôi có chọn nằng mình này bàn nằng đó ok bắt đầu mới tiệt sau mơ thì họ khang cầu ông va voir quel film dương mơ rương hay kế dương xua khá nhiều dương từ mơ con và tóm nó nơi một cái lái châu từ mơ con nó cứ cái miền bật ở rương đó po được miền tại tao là rương màu của man rương ấy kê ok và tóm nó mất thẹ dương xua thang ông va voir quel film dương mơ rương hay kế và tóm nó cái chào tao thà celui que tu veux celui que tu veux celui cái lái nó cứ về chụp nuôi kế chụp nuôi ấy sơ phim cái số ta ông vào vào cái phim dương mơ rương này kê và tóm mình đang tiếp sau thang celui que tu veux mơ rương là anh châu chất ok mình nên chăng mình là sơ phim que tu veux mình thay mình đang tiếp móc còn chọn là rương mũi nhỉ chứ rương là anh châu chất ok mình hay bài năng chẳng sao là vì ní cứ dương khơi nhé tam bất vía một pi cái adjective demonstratif bố cho mình phim nó niệm phết pro selvi cho những khơi selvi cái này ok hai đấy bạn dùng pro selvi cái này nó mấy cái dùng mình pro sel mấy cái dùng mình pro sel để xa ta phim nó tao nhớ phim cứ chỉ niệm phết pro bây giờ dùng pi adjective demonstratif của dùng pro sel phim này dùng mình ai ta set phim để bị prove niệm phết pro được chứ này hai bạn chỉ cái này nó dùng pro selvi nó tao nhớ hai bắt đầu mình tiếp cứ nhớ mình cụ tràng mối anh đã tao nghĩ nghĩ rồi số mơ thì họ bắt đầu tiệt ông prong
le chemin de gauche ou de droite on prend le chemin de gauche ou de droite ដែលមានន័យថាតើយើងជិះផ្លូវមួយណាផ្លូវឆ្វេងឬក៏ផ្លូវខាងស្ដាំអូខេផ្លូវខាងឆ្វេងឬក៏ផ្លូវខាងស្ដាំបន្ទាប់មកគេឆ្លើយតបថា pronom celui de gauche c'est plus court pronom celui de gauche c'est plus court មានថាយើងជិះតាមផ្លូវខាងឆ្វេងណៃនេះទៅវាជិតជាងមានន័យអញ្ចឹងទាំងអស់គ្នាកន្លែងនេះខ្ញុំសូមបញ្ជាក់បន្តិចហេតុនេះបើយើងប្រើ celui កន្លែងហ្នឹងពីព្រោះតើនេះសូមពិនិត្យមើលពាក្យថា chemin គឺជានាមភេទប្រុសណា le chemin កន្លែងនេះបើសិនជាយើងអត់ប្រើ pronom demonstratif ទេគឺយើងច្បាស់ជានិយាយថា pronom chemin អូខេនៅពេលដែលយើងនិយាយនោះមានថាយើងងាកមុខឬក៏យើងចង្អុលឬក៏យើងមានចេតនាអីមួយណាធ្វើកាយវិការអីមួយប្រាប់ទៅដៃគូសន្ទនាយើងហ្នឹងថាយើងជ្រើសរើសយកមួយណាអូខេកន្លែងនេះគឺយើងអត់ប្រើថា pronom chemin de gauche ទេយើងឃើញហ៎បើសិនជាយើងប្រើ chemin de gauche គឺដដែលហើយបារាំងគឺគេអត់ចង់ប្រើអញ្ចឹងទេគេចង់ប្រើអ្វីដែលខ្លីហើយมันបាត់បង់ន័យរបស់វាទេយើងឃើញហ៎បើសិនយើងនិយាយថា pronom chemin de gauche វាវែងប៉ុន្តែបើសិនយើងនិយាយថា pronom celui នឹងគឺជំនួសឲ្យ chemin ហ្នឹងអូខេអញ្ចឹងកន្លែងនេះអ្វីដែលខ្ញុំចង់បង្ហាញបន្ទាប់ពី pronom demonstratif គឺអ្នកទាំងនេះពិនិត្យមើលតម្រងវាបែបនេះតើនេះសូមមើលតម្រងនេះណាតម្រងនេះគឺយើងអាចទាញសេចក្តីសន្និដ្ឋានមួយបានថាយើងអាចប្រើប្រាស់ pronom demonstratif ហ្នឹងបូកជាមួយនឹងធ្នាក់ de ណាតើនេះអញ្ចឹងខ្ញុំសរសេរកាត់ថា PD ហ្នឹងគឺ pronom demonstratif យើងអាចបូកជាមួយនឹង preposition de បន្ទាប់មកបូកជាមួយនឹងនាម non គឺ gauche droite ហ្នឹងគឺជានាមហើយណាឆ្វេងស្ដាំហ្នឹងគឺជានាមហើយអូខេសូមមើលឧទាហរណ៍បន្តទៀត il peut être composé si là អូខេទាំងអស់គ្នាពេលខ្លះpronom demonstratif ហ្នឹងគឺវាអាចផ្សំជាមួយនឹងពាក្យថា si ឬក៏ là si ហ្នឹងគឺវាបញ្ជាក់អំពីទីជិតឬក៏ទីឆ្ងាយសូមមើលឧទាហរណ៍ on se met à quelle table on se met à quelle table on se met à quelle table គឺមានន័យថាតើពួកយើងអង្គុយតុមួយណានៃខ្មែរគឺមានន័យបែបហ្នឹងតើយើងអង្គុយតុមួយណា celui-ci ça va តុមួយនេះមិនដែរ ça va ហ្នឹងមានន័យថាមិនដែរអូខេយើងនិយាយសាមញ្ញប្រើសាមញ្ញអូខេ celui-ci ça va តុមួយនេះមិនដែរតុមួយនេះមិនដែរមានន័យបែបហ្នឹងណាបន្ទាប់មកគេឆ្លើយថា non អូខេមិត្តភក្តិគាត់ហ្នឹងគាត់ឆ្លើយថា non អត់ទេ installons-nous à celle-là តោះនេះសូមមើលណាកន្លែងនេះយើងមានពាក្យថា celle-ci កន្លែងនេះយើងមានពាក្យថា celle-là au fond on sera tranquille pour bavarder non installons-nous à celle-là au fond on sera tranquille pour bavarder មានថាម៉េចអត់ទេ installons-nous កន្លែងនេះតោះនេះមានថាយើងអង្គុយនៅណាកន្លែងហ្នឹងគឺមានថាអង្គុយនៅតែពិត installer គឺមានថាយើងតាំងនៅយើងអង្គុយនៅយើងស្ថិតនៅកន្លែងណាមួយគេប៉ុន្តែន័យវាចំប្រើចំនៅក្នុងបរិបទនេះគឺមានថាអង្គុយអញ្ចឹង non installons-nous à celle-là អត់ទេយើងអង្គុយនៅតុមួយនោះវិញ celle-là អូខេតោះនេះតាមឲ្យតណាដំបូងគឺអ្នកដែលនិយាយនេះគាត់ថាតុនេះមិនដែរអូខេគាត់ចង្អុលនៅកន្លែងដែលចិត្តហើយបន្តមកទៀតមិត្តភក្តិគាត់ម្នាក់ទៀតគាត់បដិសេធ non installons-nous celle-là យើងអង្គុយនៅតុនោះវិញឆ្ងាយជាងអញ្ចឹងសូមមើលកន្លែងនេះគាត់ថាយើងអង្គុយតុមួយនោះវិញអញ្ចឹងគាត់ចង្អុលរៀងឆ្ងាយណា au fond ចូលទៅជ្រៅ on sera tranquille មានថាយើងងាយស្រួលក្នុងការនិយាយគ្នាអូខេគាត់ខ្លាចប៉ះពាល់គេនិយាយច្រើនអញ្ចឹងមានន័យបែបហ្នឹងណាតោះនេះសូមមើលណានៅពេលនេះកាលណាយើងបញ្ជាក់ si celle-ci យើងបូកជាមួយនឹង trait d'union ឬក៏ tiré ហ្នឹងមកហើយ celle-là ហ្នឹងមកគឺវាបញ្ជាក់អំពីទីចិត្តទីឆ្ងាយណា si គឺចិត្ត là គឺឆ្ងាយអូខេ celui-ci
celui-là celle-ci celle-là ប៉ុន្តែសូមអ្នកទាំងនេះពិនិត្យមើលកន្លែងនេះមួយ remark មែនតើនៅក្នុងភាសាបារាំងឬក៏យើងនិយាយភាសាបារាំងគឺមិនកំណត់បែបហ្នឹងទេពេលខ្លះ C ហ្នឹងគឺវាស្មើឡាតែម្ដងអូខេ celui-ci celui-là អូខេចិត្តដូចគ្នាអញ្ចឹងរឿងមកកន្លែងនេះគឺខ្ញុំចង់បង្ហាញថានៅក្នុងភាសានិយាយអាឡាហ្នឹងគឺស្មើ C ហើយមិនចាំបាច់បែងចែកវែងឆ្ងាយចិត្តឆ្ងាយទេអូខេមានន័យបែបហ្នឹងដូច្នេះខ្ញុំចង់បង្ហាញតារាងបន្តិចនៅក្នុងឧទាហរណ៍នេះទោះបីខ្ញុំមិនបង្ហាញទាំងអស់ក៏ដោយប៉ុន្តែខ្ញុំអាចឲ្យអ្នកទាំងនេះជាតារាងមួយទៅទាំងនេះអាចយល់បានណាអូខេឥឡូវយើងមើលទាំងអស់គ្នាខ្ញុំមានតារាងមួយឧទាហរណ៍ថាខ្ញុំមានតារាងបែបនេះអូខេហើយបន្តមកទៀតខ្ញុំគូបែបនេះហើយខ្ញុំបែងចែកនៅត្រង់នេះអូខេនៅក្នុងតារាងនេះគឺខ្ញុំបែងចែកជា masculin អូខេ masculin គឺភេទប្រុសនៅត្រង់នេះហើយ féminin អូខេហើយខាងនេះគឺខ្ញុំបែងចែកដែរគឺអូខេតោះនេះខ្ញុំដាក់ខុសណាអាចថាកន្លែងនេះគឺsingulier អូខេហើយកន្លែងនេះគឺ pluriel អញ្ចឹងតើនៅសូមមើលតារាងគឺយើងបានប៉ុណ្ណឹងអូខេបើសិនជាយើងប្រើ pronom démonstratif ឧទាហរណ៍ថាឥឡូវយើងនិយាយពី celui នៅត្រង់នេះអូខេ celui គឺជា pronom démonstratif singulier masculin ដល់ពេល celle យើងនេះអូខេជា féminin អូខេ celui នេះនៅពេលដែលវាទៅជាពហុវចនៈវាទៅជា សើអូខេហើយ cell នេះគឺយើងគ្រាន់តែថែម s ទៅបានហើយអូខេគឺបែបហ្នឹងណាបងប្អូនគឺបែបហ្នឹងដូច្នេះសរុបមកវិញ pronom démonstratif គឺមានតែប៉ុណ្្នឹងទេ celui celle ce celle អូខេ celui គឺប្រើជំនួសធម្មតាសព្វនាមគឺជំនួសហើយមែនទេសព្វនាមគឺជំនួសឲ្យនាមហើយប៉ុន្តែ pronom démonstratif គឺវាជំនួសឲ្យគុណនាមចង្អុលបូកជាមួយនឹងនាមណាមួយអូខេឲ្យខ្លីណាឲ្យខ្លីអូខេអញ្ចឹងភេទប្រុសភេទស្រីភេទប្រុសពហុវចនៈភេទស្រីពហុវចនៈបាទទាំងអស់គ្នាបើសិនជាវីដេអូនេះមានសារៈប្រយោជន៍សូមអ្នកទាំងនេះជួយចែករំលែកណាចុច Subscribe ប៉ុន្តែបើសិនជាអ្នកទាំងនេះមានចម្ងល់នៅត្រង់ចំណុចណាមួយសូមសរសេរនៅក្នុង comment នៅក្រោមវីដេអូរបស់ខ្ញុំហើយខ្ញុំនឹងព្យាយាមឆ្លើយតបទៅតាមលទ្ធភាពដែលអាចធ្វើទៅបានហើយវីដេអូមេរៀនថ្ងៃនេះគឺមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងនេះទទួលបានចំណេះដឹងបន្ថែមណាហើយយើងជួបគ្នាវីដេអូក្រោយៗMerci beaucoup d'avoir regardé. Au revoir.